ลูกใส่พ่อเยี่ยมปีให้เนี่ยเพราะน้ำมันตอนมาวิ่งเต้นลูกได้สนใจในขยมหายประกาศจะมังหักขยมเต้จำตายเต้น้ำมันตอนพัดไปอัตเรียเต้กำตักกะฮอลปุกเข้มตะทวยกาให้สาวจ้าฮะลูกได้เหม็นนักบองเต้ลูกประได้สันจ้าสมตัวน้าเอาอนจำอยู่อย่างนี้มันไอเต้ลูกประได้บ้านมาเวงเอาสบายจัดนั่งเป็นจัดบังพอดลูกประได้ยังเอาเมียบังมาย่างจังไอบังเมลแต่บองแตกบัดพลายสันอากระบังมาเลยลูกประได้ยังไอบังพลายบ้านให้สะอาดนะแมนตี้เหม็นหายสะอาดนะลูกประได้เอาสังคำทาก่อนเองประเตียนเก่านั่งช่วยปวดเจงไอ้บ้าสมรักในบำนองชิงชิงออดดังเตทาแต่บ่ออ้นนี่กลายไปจังบานก่อนให้นั่งมีกระไดประทาไอ้ติดอัดดังเตบ้องจังทวยจะประไดประปนจะมวยอ้นกรบกรบจิตแต่งอ๋อมนุปีเนี่ยชีวิตมวยสันจ้าเยื่อบาดดัดโกมหายคนเองประเตียนโกนโกตายแต่ตัวบานตัดเจริญบ่อยยังให้ไอ้เรื่องนี้ดาวเปรได้ยังโจมันตบทุกกาให้นะดังตีเราใส่เอ๊ะบ่ใส่เราขยมิงไก่ชีจุนกุยเต๋อบานฉันจะกลายบัตรเฟียพองบานยังไงเมื่อแน่ลูกมันจะไอ้บ้องแต่ช่วยยกไทยชนดได้ยาบ้องไทยมีนอย่างนี้บ้องสำนางเฮ้ยในตีบ้องนั่นเหมือนตอนยกบันพลองได้บันตายจิตเฮ้ยยาบอกบ้องไทยหล่อจะปูบ้องอย่างนี้สลายบ้องให้ประกันมุกระบอกไอ้บ้องกรุบกรองเตี้ยนกันลองหูแต่ให้ซองสักใส่เตี้ยนกันลองหูเอ้มันอาตีเอาแต่บ้องนึกเคยเรื่องกอดปลาหลับใบบ้องปลาบ้องเรียบกาได้ประมาณมวยนี้มวยจิตวันนี้กับบ้องมันเพลิดได้บ้องมันจะใส่ไอ้กวาดจะดักคัดทอกเตียบไปหายบ้องสระยาไอ้แล้วบ้องเล่นระบายสันเตยบ้องมันควาตีไอ้แบบบ้านในยัยตีเฮ้ยการเปิดกู้บ่มน้องมนุษย์ใส่คือจังบ้านไปแล้วมันจังไงบ้านหายบ้านเฮ้ยบ้องนั่งจัดครูนไอ้เฮ้ยจังบ้านไอ้การเปิดเตยบ้องใส่ชมมีนเรื่องมวยจังยัยปราบบ้องเรื่องไอ้ชมบ้านสลังใส่มันเนี่ยเฮ้ยฮะเนี่ยนะจีชนใจเมาจีชนเยอะร้องจำไอ้ทวายบังกรมเยอะอยู่ไอ้เก่งกังมาเลยไอ้เยอะใส่หนึ่งฮะไอ้เพลย์ไฮยังไอ้ที่ยิ่งท่าเอาแต่เยอะเด็ดดาบานทองปลาไอ้ทวายบังกรมยิ่งหาเยอะท่าหลุดตาล้อยิ่งยิ่งจังแมนปนแต่ไอ้ย่อยบานสันเตยยังไอ้ประกอบจะทวายบังกรมยิ่งยอะทองปลาม่ออ่อนโยมันตีมาบานตีแต่ตัวตื้อหลบได้ทองปลาหนุกเกอร์อ่อนได้ตีฮะเอาโยมันม่อจ้องปลาระบายกับเขายืมเหมือนจะการเงียดเช่าโยบานสันเตยขังแน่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 เอาไปเมาเอาไปเมาไอ้ยังจะเป็นอะไรบ้างจะไม่ให้ไอ้จะไม่ให้ไอ้ก็ยืมมาเลยไปตามเองอย่ามาจ้องเอายืมหาไอ้ทารุกาหัดทำประมาณชั่นน้ำเตี้ยสันเตยบ้านหายละมอมละมอมบ้านหายไอ้เป็นฐานะจิตปูเกนนะเตยเอาไอ้สมรสันเฮ้ยลูกไปพักตาเตยกับเตยยืมโยมาปนแต่สันจ้าป้าเอายืมหายมันได้จัดไอ้ไอ้ป้าเอายืมติดตีฮะเห็นท่าไอ้ประพงษ์เยอะพ่อไหมไอ้ขัดได้เอาไปเมาอันนี้จับไปทุกกาทีมือใส่สับหมกหายเรื่องนี้บ้ามาช่วยไอ้เต้อะไรเต้รู้จิตกูซ้ำคือตายอุลงเอ๊ะเฮ้ยไม่กี่ยูมาเลยขยำเยอะระบำมาหายไอ้จะมาลองระบบขย่มขย่มด่าไอ้ใจเจ้าระบบใส่หนึ่งตรามเตอร์ไอ้คลายจิตทมนะคลายจิตทมกันไรนะกันไรนี่ฮะประกอบไอ้คลายมดเข็มลือชายตะกองในยีจะมาแน่ไอ้เก็บปลาเหมือนกันตกเมื่อนอนแต่ตื่นเลยมันยกนอนแต่สบายตกแช่เชียร์ในสามเดือนเรื่องผู้กุ๊กกิ๊กเหาะเยื่อประใบประบุญชะน้ำขนำในฉับในประสัตพิบตรามหายคือประกอบจะรุ่นบ้านเซ็ตจะเอารุ่นเต็มประกอบจะสาเซ็ตบ้านจะจ่าโจ้แต่ห้างจังมินแต่ซาละบองฮะตรอมตรามสันเตยเอ็งเม้งไม่สู้บารอโลก
ដឹងហើយនេះឯត្រាំមុនទៅណាកុំឲ្យស្ដាយហេឲ្យធំឡើងឲ្យធំប៉ុនកដៃចេចាន់លោកតាមឆ្អែតហើយណែលោកតាមមកយូរហើយភាររបស់ខ្ញុំមកហើយណែខ្ញុំចូលទៅហើយណែចេចាន់ណែក្រាប់ឡើងតាមឡើងទឹកត្រជាក់អស់ហើយក្រាប់ឡើងមិនក៏ខាងមុខងឹតឈឹងអញ្ចឹងអូខ្ញុំមើលអីអត់ឃើញទេហាអឺបោកភ្នែកមើលទៅណាឈឺទេឈឺណាធ្វើចេះឈឺទេឈឺណាហេហេខ្ញុំធ្លាប់ដៃណាស់ហើយនឹងឈឺទៀតអីជន់ជើងខ្ញុំអើយអូនសុំទោសសុំទោសផងសុំទោសហើយយ៉ាគ្រូប៉ែតគាត់ខ្វះហើយតែមែនទេមែនហើយមើលឃើញមិនខ្វះបើកភ្នែកមើលមិនឃើញគឺហៅថាពីកាហើយហើយយ៉ាកុំនិយាយពាក្យអត់បានការតែបងប្រុសខ្ញុំយ៉ាងម៉េចហើយយ៉ាងម៉េចឥឡូវលោកមើលឃើញស្អីខ្លះខ្ញុំមើលឃើញពណ៌សមួយផ្ទាំងអេដល់លោកមិនពេកទេទៅតាមពូឈាវទៅស្អីចូលភ្នែកលោកអញ្ចឹងមែនដែរទេតាំងពីលើកមុនខ្ញុំអាចមើលឃើញស្រមោលរបស់នាងតែលើកនេះឡើងសមមួយផ្ទាំងពីកោភ្នែកមានបែងចែកខាងក្នុងនិងខាងក្រៅខាងក្នុងគឺដោយសារតែប៉ះពាល់ដល់មនោសញ្ចេតនារីករាយកើតទុក្ខនឹករលឹកកំសត់ហើយនឹងភ័យខ្លាចហើយចំណែកខាងក្រៅនោះគឺអាយ៉ាខ្មោចលងហើយខាងក្នុងខាងក្រៅស្អីទៅឆាប់និយាយសាច់ការភ្លាមទៅថ្មីនេះលោកមានឈឺចាប់ឬស្នេហាទេអត់មានទេមើថ្មីនេះលោកមានបុកត្រូវអ្វីឬក៏ត្រូវគេវាយដែរទេមានតាលើកមុនពេលដែលខ្ញុំនឹងអ៊ីងមីងត្រាំទឹកក្តៅថាកែស្រីយកដំងវាយក្បាលខ្ញុំហៃយ៉ាខ្មោចលងហើយហីយូរយ៉ាងនេះទៅហើយបើវាយដល់ឯងខ្វាក់នោះអញ្ចឹងឯងខ្វាក់តាំងពីពេលនោះបាត់ទៅហើយណែមួយរយៈនេះភ្នែករបស់លោកមានប៉ះត្រូវនឹងអ្វីដែរទេមានលើកមុនឈិនថងយកទឹកតាចេះលើមុខខ្ញុំធ្វើឲ្យភ្នែកខ្ញុំសើមហើយឈឺសម្បើមណាតែធម្មតាមិននឹងឈឺទៅអក្នុងតែនោះមានថ្នាំពុលហ៎មិនអាចទេមកក្នុងតែនោះមានថ្នាំពុលពិតមែនផ្នែករបស់លោកមិនអាចមានកាយផ្នែកបែបហ្នឹងបានគឺផ្នែកលោកភ្លឺថ្លាហៃយ៉ាខ្មោចដងហើយឯងនិយាយកាន់ជើងអាចក្រៃនេះទៀតគេលែងឯងហើយថែមទាំងយល់ច្រឡំថាឯងនឹងជីជនមានស្អីនឹងគ្នាទៀតលែងគ្នាហើយមកប្រចាំនឹងឯងទៀតមនុស្សថោកទាបដូចគេអញ្ចឹងស្អីក៏អាចធ្វើតកាដែរលោកគ្រូពេទ្យតាមការប្រណិតរបស់លោកបងប្រុសខ្ញុំអាចខ្វាក់ដោយសារថ្នាំពុលទេជាបណ្ដោះអាសន្នបាត់ត្រឹមតែសន្និដ្ឋានពីបាក់ភ្លឺម្យ៉ាងទៀតគឺភ្នែកពីកាជាលក្ខណៈបណ្ដោះអាសន្នហាពីកាបណ្ដោះអាសន្នណាលោកគ្រូប៉ែតបណ្ដោះអាសន្នដល់ពេលណាទៅប្រហែលជា5 6ថ្ងៃនឹងជាវិញហើយតែក៏អាចដល់4 5ឆ្នាំដែរអញ្ចឹងខ្ញុំមិនពីកាហើយទេនេះកុំបាត់ទឹកចិត្តយើងរកគ្រូប៉ែតផ្សេងទៀតដែរប្រហែលជាស្អែកនេះលោកអាចជាកថាបានត្រូវហើយមើលទៅឈិនធំគួរឲ្យសង្ស័យជាងគេបងសៀវភៅបញ្ជីអើពុកការពិតពូជាវអត់ឲ្យថ្លៃដីមួយឆ្នាំគឺមានមូលហេតុការពិតដើមឆ្នាំប្រពន្ធគាត់ឈឺស្លាប់បាត់ទៅហើយកូនប្រុសច្បងកន្លះឆ្នាំត្រូវចោលព្រៃវាយស្លាប់ទៀតអាយ៉ាគ្រាន់តែថ្លៃបុណ្យសពគឺចំណាយអស់បន្តិចទេអេរឿងដែលវេទនានោះគឺអ្វីមុនពេលដែលប្រមូលផលបែរជាធ្លាក់ទឹកកកពិតជាគ្រោះថ្នាក់ផ្ទុំផ្ទួនធ្វើបាបមនុស្សលោកខ្លាំងណាស់ដូច្នេះឯងក៏ឲ្យគាត់ខ្ជិល20ដំឡឹងឯងត្រូវហើយគឺពុកបរិញ្ញខ្ញុំណាធ្វើមនុស្សត្រូវជួយគេក្នុងពេលដែលលំបាកខ្ញុំឆ្លាតណាស់មែនទេពីឆ្លាតក្បាលឯងស្អីជាមួយនឹងកូនបំណុលត្រូវជួយក្នុងគ្រាពិបាកដែរមែនទេអានិតមនុស្សបែបនេះគាត់ឃើញចំពោះខ្លួនឯងហើយឯងធ្វើអញ្ចឹងអសំបីតបាយក៏អត់ហូបផងបើមិនហូបបាយហូបដំឡូងទៅដំឡូងក៏មិនបានហូបដែរអើយរកស៊ីក៏ត្រូវតែប្រើគ្រប់ល្បិចត្រូវតែមានចិត្តពឹសពុលដាច់ខាតមិនអាចមានចិត្តទន់ទេដឹងទេថ្ងៃក្រោយទៅទៀតបំណុលពូជាទៀតទៅបាទអើយឈិនធងឈិនធងឯងដឹងទេថាពុកក៏យកម៉ាយចុងរបស់ឯងមកដោយរបៀបមួយទៀតរៀបការពេញច្បាប់ពេញច្បាប់ក្បាលឯងស្អីដើម្បីតែយកគាត់ឲ្យបានពុកឲ្យគេទៅញុះញង់ឲ្យគាត់លេងល្បែងហើយរៀបចំបន្ទះឲ្យគាត់ចាញ់ល្បែងអស់ពីខ្លួនបន្ទាប់មកពុកក៏យកលុយទៅលួសគាត់ហើយក៏លៀបយកអិចលូចាន់ដល់ពេលនោះគាត់នៅថាពុកជាអ្នកមានគុណទៀតប៉ុន្តែប្អូនប្រុសរបស់គេពិតជាគួរឲ្យស្អប់មែនទែនហើយជាជននេះប្រឆាំងជាមួយពុកជួយធ្វើទឹកខ្មែរឲ្យឆៅពីយាកចំជិះផ្ដេសផ្ដាស់មែនបើសិនជាមានឱកាសពុកនឹងចាត់ការគេហើយ
ពុកគេមើលឡើងឃើញហើយគេខ្វះហើយអាយគេដាក់ធ្វើគ្រូប៉ែតហូមិនចេះអីទេទៅអាយលោកយកទឹកនំខ្មែងមកលាងភ្នែកបែបហ្នឹងលោកគ្រូប៉ែតលោកនោះប្រកាសជាគ្រូប៉ែតម៉ង់ហ្គោលហើយបានចោលឲ្យឯងទៅវាខ្សាច់រកឈូកតកបងធំអាគ្រូប៉ែតក្នុងស្រុកមើលអត់ជាអត់មានអាណាចាស់ព្យាបាលបងមានជំងឺព្យាបាលអត់ជាទេដឹងឯងមកចងរៃម្លេះអឺណានឹងអឺអូពូគាំទ្រខ្ញុំហ៎អឺទុកចិត្តចោខ្ញុំមិនសម្រាប់ខ្លួនដាច់ខាតយ៉ាងណាក៏ខ្ញុំធ្លាប់ឃើញស្អីដែលហៅថាផ្កាយដួងច័ន្ទព្រះអាទិត្យវាលស្មៅរុក្ខជាតិស្អីហៅថាចម្រុះពណ៌ធ្លាប់ឃើញស្រីស្អាតលែងសោកសៅហើយស្អាតប៉ុណ្ណាដែរស្អាតដូចជានាងអញ្ចឹងខ្វាក់ហើយនៅផ្កាយនិយាយទៀតបានន័យថាយ៉ាងណាក៏លោកមិនទៅសម្រាប់ខ្លួនដែរត្រូវហើយខ្វាក់ទៅវាយ៉ាងម៉េចខ្វាក់ក៏មិនអីដែរខ្វាក់ក៏នៅតែអាចហូបបាយខ្វាក់ក៏នៅតែអាចជុលបង្គន់ខ្វាក់ក៏អាចធ្វើម្ហូបហូបអ្នកណាគេទេអញ្ចឹងអីអូសុស្ដីធ្វើមនុស្សការសំខាន់គឺភ្នែកខ្វាក់ចិត្តអត់ខ្វាក់ឆ្លាតណាស់សំហាត់ផលពួកយ៉ាងចង់ខ្សែមានមកមុនតសៃមកតសៃគឺចេញពីបន្ទប់របស់លោកកំណត់ខ្សែនីមួយនីមួយគឺមានកម្រិតខុសគ្នាទីមួយគឺចង់ចិត្តគ្នាទៅទៀមសុនហ្វុងទី2ធ្វើទៅផ្ទះបាញ់ទី3ទៅបន្ទប់ម៉ាស្សាទី4គឺចង់ឃ្លាតឆ្ងាយជាងគេគឺទៅកន្លែងសាធារណៈពូកោអូគៀបទៅដល់ទឹកឆ្នាំថែមសិនចាក់ឲ្យពេញពីងហើយចាំមកបោះដីណាអឺហើយពូកោចាំខ្ញុំជួយលាងចានពូណាអឺខ្ញុំអាចលាងបានខ្ញុំខ្វាក់មែនប៉ុន្តែខ្ញុំមានកម្លាំងហ៎ណ៎ពូកូនិយាយថាមិនបាច់ឲ្យឯងជួយគាត់ទេអាយ៉ាបងឆឹងអីហាខ្ញុំមិនចង់ធ្វើជាមនុស្សអត់បានការទេលាងចានក្រន់តែអង្គុយលាងប៉ុណ្ណោះទៅខ្ញុំធ្វើអឺអឺបាទៗៗៗមកមកអង្គុយអង្គុយទៅគួយអាយ៉ាអូណ៎ៗៗគួយគួយគួយប្រយ័ត្នប្រយែងតិចណាគួយស្រួលគួយស្រួលអត់ចាំអីទេអើយលាងទៅឲ្យបានហើយមកអីទេលាងទៅណាទុកចិត្តចុះទៅខ្ញុំអឺទៅខ្ញុំបានហើយឈិងឈិងមាននៅទេហាឈិងឈិងអេឈប់សិនឈប់សិនហេតុអីក៏ដាក់មកម្នាក់ឯងអញ្ចឹងនេះប្រយ័ត្នប្រយ័ត្នប្រយ័ត្នធ្លាក់កណ្ដាស់អូហាយហើយនាងនៅកន្លែងនេះធ្វើអីនឹងខ្ញុំម៉េចគេដាំបាយដាក់ចូលតិនហើយយ៉ាខ្ញុំជួយនាងជួយបានមែនអឺអឺអញ្ចឹងក៏បានអញ្ចឹងក៏បាននេះត្រង់នេះបាយដំណើបបាយដំណើប15វិញ15វិញហ៎ត្រូវហើយខាងនេះខាងនេះអត់តិននៅត្រង់នេះអត់តិននៅកន្លែងនេះត្រូវហើយធ្វើបានទេបានយ៉ាម៉េចអញ្ចឹងផ្ដើមទៅណាអូបាទបានបាន1គេតែបន្ទប់វិញហើយប៉ះហើយចលែងចេញមកទៀតហើយអញ្ចឹងអង្គប្រជុំយើងគេចាប់ផ្ដើមបានហើយខ្មោចលងហើយមួយថ្ងៃមួយថ្ងៃធ្វើឲ្យបែករបស់បានតែស៊ីអត់ធ្វើការទោះយ៉ាងណាក៏ខ្ញុំមិនឲ្យមនុស្សដែលមានបំផ្លាញនៅកន្លែងនេះដែរខ្ញុំជាអ្នករកស៊ីទោះយ៉ាងណាក៏មិនព្រមដែរម៉ែអ្នករកស៊ីគប់គិតពីផលប្រយោជន៍របស់ខ្លួនឯងផងដែរណែការពិតរកការងារស្រាលស្រាលឲ្យបងធំខ្ញុំធ្វើណាឧទាហរណ៍មើលឧទាហរណ៍ជួយកិនម្សៅម៉ាសាឲ្យមីងលាបថ្នាំមុខលាបថ្នាំស្អីហ្នឹងណាម៉ាសាណាហៃយ៉ាអញ្ចឹងបានថាពួកឯងពីរនាក់ក្បាលមនុស្សខួរជ្រូកគេខ្វាក់ណាគេមើលមិនឃើញទេបើសិនជាគេធ្វើឲ្យម៉ាសាម៉ាសាខ្ញុំច្បុកច្បល់វីវហើយហៃយ៉ានិយាយរួមណាខ្ញុំមិនទុកមនុស្សអត់បានការកន្លែងនេះទេទើដៃទើជើងម៉ែកំភ្លេចណាគាត់ធ្លាប់ជួយជីវិតម៉ែតែអញ្ចឹងម៉ែត្រូវចិញ្ចឹមគេអស់មួយជីវិតដែរសភាពបែបនេះយើងមិនអាចច្រានថ្មទម្លាក់ចូលដងទេត្រូវហើយត្រូវហើយគ្រូពេទ្យនិយាយថាភ្នែករបស់គេគ្រាន់តែខ្វះបដិសន្ធិទេតកែស្រីទុកពីលឲ្យគេបន្តិចទៅសិនជាងអីកន្លែងនេះលោកមានសិទ្ធិនិយាយហ៎ប្រាក់ដែលលោកចម្ពាក់ខ្ញុំមិនទាន់សងអស់ផងទេអូអូយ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 ពីរោះទេអូអើពីរោះខ្ញុំជាមនុស្សខ្វាក់អ្នកទាំងអស់គ្នាជាមនុស្សថ្លង់ទេអាក្រក់ស្ដាប់យ៉ាងនេះនៅថាពីរោះទៀតប៉ុន្តែមិនអីទេខ្ញុំហាត់ប្រមាណដងទៀតអ្នកទាំងអស់គ្នាប្រកាសជាពីរោះជប់ហាត់ទៀតទៅបងធំអាប៉ុណ្ណឹងគឺព្រោះណាស់ទៅហើយអ្នកទាំងអស់គ្នានៅទីនេះធ្វើអីអូទាំងអស់គ្នាបើកអង្គប្រជុំសម្ងាត់អូខ្ញុំឃើញខ្ញុំជាមនុស្សពិការពិបាកណាស់ទៅមែនទេប៉ុន្តែទាំងអស់គ្នាទុកចិត្តចុះខ្ញុំបានត្រួតត្រាផ្លូវក្រោយរួចហើយហា
ផ្លូវក្រោយស្អីអង្គុយចុះចាំខ្ញុំនិយាយប្រាប់អូនេះខាងនេះមកគាត់ខាងនេះគាត់ខាងនេះហើយយ៉ាកាពិតទៅខ្វាក់ក៏អាចចិញ្ចឹមជីវិតបានដែរឧទាហរណ៍ខ្ញុំរៀនភ្លុំខ្លុយដោយតាខ្វាក់ពីងឬក៏រៀនតាមតាខ្វាក់ឈិននៅមុខវិហារបោះស្រាយកម្ពីឲ្យគេឬក៏រៀនតាមយាយខ្វាក់ចាប់សរសៃឲ្យគេហាខ្ញុំគិតរួចហើយទាំងអស់គ្នាមិនបារម្ភទេអេម៉ាសាជុំពីគេម៉ៃប្រាក់ចំណេញគឺកុំឲ្យទៅគេក្រែងព្រោះកន្លែងយើងគឺមានកន្លែងម៉ាសាមួយឈុតម៉ៃម៉ាសាលើផ្ទៃមុខអាចជន់គឺម៉ាសាសរសៃឲ្យគេចំណេញគឺសំខាន់ហើយល្អតែមិនរួចទេភាររបស់ម៉ែសុទ្ធតែមនុស្សស្រីទាំងអស់គេមិននឹងព្រមឲ្យប្រុសប្រុសទៅស្ទាបខ្លួនគេចុះឡើងបានទៅអាប៉ុន្តែឯងក៏ចាប់ទុកថាមានរូបរាងសង្ហាដែរតើលូត្រាតាឯងនឹងព្រមខ្ញុំលក់សិល្បៈមនុស្សខ្លួនទេទុកខ្ញុំជាមនុស្សបែបណាណាហើយខ្ញុំរៀនតាមតាខ្វាក់ហល់ផ្លុំខ្លុយរកប្រាក់ចុះអេតាខ្វាក់ពឹងលើការផ្លុំខ្លុយសំប្រាក់ហើយយ៉ាស្អីក៏បានដែរខ្ញុំប្រាប់អ្នកទាំងអស់គ្នាគ្រាន់តែមើលមកខ្ញុំគឺដឹងហើយថ្ងៃក្រោយខ្ញុំរស់ស៊ីប្រកាសជាប្រាក់ហូរចូលពេញផ្ទះទាំងអស់គ្នាលឺហើយនៅហើយលឺហើយមិនកាន់ទេខ្ញុំរៀនផ្លុំខ្លុយវិញខ្ញុំផ្លុំឲ្យអ្នកទាំងអស់គ្នាស្ដាប់ឲ្យពីរោះប្រាប់ខ្ញុំណាអូយអូឈិនឆៅបាននិយាយប្រាប់ថាខ្សែទី1ទៅទៀមស៊ុនហ្វុងខ្សែទី2គឺទៅផ្ទះបាយខ្សែទី3គឺទៅបន្ទប់ម៉ាសាខ្សែទី4ទៅកន្លែងសាធារណៈវិបោហើយឆៃឈិងអត់មានចង់ខ្សែទៅបង្គន់ឲ្យខ្ញុំផងនឹងអាយ៉ាប្រហែលជាកន្លែងនេះហើយអេយកហើយលោកមកទីនេះធ្វើអីយកយ៉ាងនេះហើយមកកន្លែងនេះធ្វើអីលោកថាតើខ្ញុំធ្វើអីខ្ញុំមិនដឹងទៅខ្ញុំខ្វាក់ណាអូលោកមើលស្អីខ្ញុំអត់មានមើលទេខ្ញុំខ្វាក់មនុស្សចម្រៃលោកច្បាស់ជាមានកំណត់អាក្រក់មិនខានទេមកពីនេះមានកំណត់អាក្រក់ទៅថាខ្ញុំអាក្រក់ដែរខ្ញុំលោកសារភាពហើយថាលោកកំណត់អាក្រក់អើយខ្ញុំមិនខ្វល់ទេទ្រាំលែងបានហើយត្រង់នេះមិនមែនជាបង្គន់ទេហ៎មិនបង្គន់ទេហ៎មិនមែនទេអូមកឆ្វេងឆ្វេងស្នាំឆ្វេងឆ្វេងឆ្វេងស្នាំឆ្វេងស្នាំឆ្វេងស្នាំមកឆ្វេងអាយ៉ាមកឆ្វេងឆ្វេងស្នាំឆ្វេងស្នាំឆ្វេងស្នាំមកអ្នកនាងថ្ងៃនេះអ្នកនាងស្មារតីល្អទឹកមុខស្រស់ស្រាយល្អណាស់សុភាពតែអ៊ូអាប់ពិតមែនតែស្រស់ស្អាតតែមិនឆាតឆាយមិនបាច់លើកជើងទេប្រហែលថ្ងៃមុនឯងប្រាប់ខ្ញុំថាឯងត្រូវការប្រាក់ចាយខ្ញុំចាំទុកហើយអ្នកនាងបើកុំតែខ្ញុំប្រញាប់ត្រូវការប្រាក់ចាយក៏ខ្ញុំមិនហ៊ានហាមាត់ទឿនអ្នកនាងដែរខ្ញុំដឹងម្ដាយឯងនៅស្រុកកំណាត់ឈឺធ្ងន់ត្រូវការប្រាក់ព្យាបាលចំណែកបងប្រុសឯងក៏ត្រូវការប្រាក់ការប្រពន្ធរំដោះគ្រោះដែរអ្នកនាងប្រកែចាំណាស់ណែស្អែកខ្ញុំនាំឯងទៅមើលសិនឈូគឺមានប្រាក់ឲ្យឯងហើយណាអរគុណអ្នកនាងយីអានាកវលមរកតខ្ញុំមូលស្លឹកស្រល់នោះហីត្រូវហើយអធម្មតាខ្ញុំដាក់នៅកន្លែងនេះតើប្រហែលជាគាត់ហើយធម្មតាដែរក៏មិនដាក់នៅស្ងៀមទេបណ្ដាការរបស់ខ្ញុំចាក់សោទុកក្នុងទូហើយធម្មតាខ្ញុំក៏ចាក់សោទ្វារបន្ទប់មិញធ្វើប្រហែលក៏បាត់តែម្ដងបងបៃហល់សួស្ដីបងភីផាសួស្ដីលោកស្រីលោកស្រីខ្ញុំអញ្ជើញលោកស្រីទៅបន្ទប់ទទួលភ្ញៀវជួបគ្នាលោកនេះមានការអីទៀតហើយលោកស្រីថាមានការចង់ពិភាក្សាជាមួយលោកស្រីបងស្រីអង្គុយតែតើបងស្រីមិនឲ្យខ្ញុំអង្គុយក៏ខ្ញុំមានសិទ្ធដែរខ្ញុំនិយាយតាមត្រង់ហើយប្រហែលថ្ងៃនេះខ្ញុំមើលឃើញថាបាត់គ្រឿងអលង្ការអស់3សម្រាប់ជួនគ្នាម្លេះខ្ញុំក៏ទៅតែដឹងថាខ្ញុំបាត់កវលមរកតមកគូដែរការប៉ັດទាំងថ្ងៃទាំងយប់ចៅក្នុងផ្ទះគឺពិបាកការពៀននេះសង្ឃឹមថាកុំឲ្យខ្លួនចៅស្រែកចាប់ចៅពេលនេះបាត់របស់នៅក្នុងផ្ទះខ្ញុំមិនឲ្យលោកប្តីដឹងទេខ្ញុំទុកឱកាសឲ្យឯងមិនពេលថ្ងៃត្រង់គឺយកគ្រឿងអលង្ការទាំងអស់ទៅដាក់នៅកន្លែងដើមចាត់ថាគ្មានអីកាត់ឡើងហើយក៏មិនសួរដេញដោលទៀតដែរចៅនោះប្រកាសជាស្មានថាបងរៀបចំអន្ទាក់ដើម្បីចាប់គេមិនជួបបាយនេះទៅមិនរួចទេប្អូនស្រីប
អូនយល់ភាសាទេចិត្តចោលច្បាស់ដល់ហើយនេះជាបទពិសោធន៍ដោះស្រាយបញ្ហាដែលឧស្សាហ៍លុតដំបាននិយាយពីសារជាតិចោលវិញមានអ្នកណាអាចជ្រួតជ្រាបយ៉ាងពិតប្រាកដដោយបងស្រីបានទៅបាទពួកឯងនឹងថាអ្នកណាលួចចាប់គេមកឲ្យខ្ញុំខ្ញុំឲ្យរង្វាន់លោកស្រីគឺរង្វាន់អីគ្រឿងអលង្ការដែលឯងរកឃើញគឺខ្ញុំឲ្យល្អដែរក៏វិលមរកតរបស់ខ្ញុំក៏ឲ្យគេដែរលោកស្រីទាំងពីរខ្ញុំឃើញមានមនុស្សលឹបលោលឹបលោចូលក្នុងបន្ទប់ដំណាក់ខាងលិចអ្នកណាខ្ញុំមិនហ៊ាននិយាយទេនិយាយទៅគឺភីផាអេឯងក៏មុតបង្កាច់ខ្ញុំណាខ្ញុំជាមនុស្សស្អាតស្អំក៏មុតបង្កាច់ខ្ញុំមិនយល់ថាខ្លួនឯងនេះស្អាតស្អំមែនហ៊ានឲ្យខ្ញុំចូលទៅឆែកបន្ទប់របស់នាងដែរទេខ្ញុំអត់មានលួចអីទេទៅឆែកតាមចិត្តចុះល្អណាស់បងស្រីខ្ញុំទៅជាមួយដែរបងស្រីដល់ពេលនោះកុំស្ដាយក្រោយអសោះណាបងស្រីហ៊ឹមតែចិត្តទៅរកឃើញរបស់កុំយល់ថាបងតម្លាក់ហោះលើគេអីគិតចេះទៅអញឆែកខ្លួនបងជាមួយប៉ៃហល់ជាមុនទៅបងស្មានថាខ្ញុំមិនហ៊ានណាភីផាអស់សំណាច់ណាអ្នកដែលមកឆែកគេបាច់ចាឲ្យគេឆែកវិញប្រវត្តិបងមិនល្អបានហើយឆែករួចហើយអត់មានទេអញ្ចឹងចាប់ផ្ដើមហើយអញ្ចឹងចាហប់ណាស់បែបរួចទៅនៅទីណាចេះយ៉ាងម៉េចមានរកឃើញគ្រឿងអលង្ការទេខ្ញុំនិយាយឲ្យតែខ្ញុំអត់បានលួចទេមិនស្រួលភីផាយកគ្រឿងអលង្ការលាក់នៅខាងក្រៅបាត់ហើយក៏ថាបានដែរចាប់សហាយត្រូវចាប់ទាំងគូចាប់ចោលត្រូវមានផោតាំងបើមិនអត់មានផោតាំងហៅថាលៀបពណ៌គេមូលបង្កាច់គេអូសំឡាងហើយលោកប្តីអត់នៅផ្ទះបើមិនអញ្ចឹងទេមានអ្នកខ្លះខ្មាស់គេទៀតហើយបានហើយរំសាយទៅមិនទៅទៀតទេរំចាំវគ្គក្រោយទេលោកស្រីទាំងពីរលោកម្ចាស់ថាចាប់ចោលបានហើយលោកប្តីបងថាចាប់ចោលបានគេគឺមិញម្នាក់នេះមែនទេមិនខុសទេមិញមិញពេលបងត្រឡប់មកវិញឃើញម្នាក់នេះឈរសំកុកមួយកន្លែងម្យ៉ាងទៀតដៃកាន់ថងនេះលោកប្តីឲ្យអូនមើលមើលអាយ៉ាជាគ្រឿងអលង្ការរបស់ខ្ញុំមិញខ្លាំងធំហេលូចអយុធធនណាមិញខ្ញុំយកខោអាវកខ្វក់ទៅបោកឃើញនៅក្នុងខោអាវនេះមានថងមួយខ្ញុំកំពុងចង់យកទៅឲ្យបងភីផាលោកម្ចាស់ក៏ត្រឡប់មកវិញល្មមភីផាខោនេះរបស់ឯងហ៎ណានាងខ្ញុំអត់មានទេឯងជាអ្នកលួចហ៎សួងសួងមិនក៏អូនប្រកាសថាជាភីផាមិនថាមិញនេះថងនេះគឺអូនជូនភីផាបើមិញនេះជាអ្នកលួចមិនយកគ្រឿងអលង្ការមកដាក់ក្នុងថងនេះទៅការពិតគឺអញ្ចឹងទេអើមិញនេះមានគេនិយាយថាចាប់ចោលគឺត្រូវមានភ័ស្តុតាងពួកឯងតែពីរអ្នកនៅមានពាក្យអីតវ៉ាទៀតទេភីផាឯងត្រូវការប្រាក់ចាយខ្ញុំនិយាយហើយថាចាំឲ្យឯងខ្ចីមិនក៏គ្រាន់តែប៉ុណ្ណឹងចាំមិនបានចាំបាច់លួចណានាងខ្ញុំអត់មានទេប្រកាសជាមានគេទម្លាក់កំហុសលើខ្ញុំអូការប៉ាត់គឺខ្វះប្រាក់អន្តាអញ្ចឹងបានន័យថាមានបំណងលួចហែងណានាងខ្ញុំពិតជាអត់មានទេជាខ្ញុំទៅឯងមិនបាច់និយាយទេខ្ញុំត្រូវអាម៉ាស់មុខដោយសារឯងហើយយ៉ាពិតជាអញ្ចឹងឆ្កាច់ចចកឲ្យខំខ្លួនឯងពិតមែនប៉ៃហលឯងក៏រៀនតាមគេឲ្យសោះណាកុំធ្វើឲ្យខ្ញុំអាម៉ាស់មុខដោយសារឯងអីពិតមែនតែឯងនៅជាមួយខ្ញុំច្រើនឆ្នាំតែបើឯងហ៊ានលួចគេនោះទីមួយគឺឯងត្រូវបោកក្បាលនឹងជាងឲ្យស្លាប់ឯទីពីរគឺត្រូវជីកក្រដៅកប់ខ្លួនឯងកុំធ្វើឲ្យខ្ញុំនេះខ្មាស់គេដោយសារឯងអីណាដឹងហើយលោកស្រីមែនហើយលោកប្តីឥឡូវចាប់ចោលមានផោះតាំងហើយបងថាតើមើលគាត់ដាក់ទោសយ៉ាងម៉េចណានាងកុំអីជួយខ្ញុំផងជួយឯងហ៎អូនសំឡាញ់នេះគឺជារឿងគ្រួសារកុំធ្វើឲ្យមានរឿងធំដុំអីឥឡូវនេះអូនបញ្ជូនភីផាទៅគ្រួសារឈៀនវិញហើយចាំរកអ្នកផ្សេងមកបម្រើអូនទៅតែប៉ុណ្ណឹងគឺបានបាត់ទៅហើយអូនស្ដាប់តាមបងទាំងអស់មិញមិនអរគុណលោកម្ចាស់ទៅអរគុណលោកម្ចាស់ហើយយ៉ាបន្ធូរដៃពេកហើយអាយ៉ាពេលចាស់ពលថាសុកសានកានទ្របណាបានហើយលោកប្តីបងឆាប់និយាយទៅហេតុអីក៏ថងនៅអត់នៅក្នុងបន្ទប់ភីផាបែរជានៅជាមួយមិញនេះអញ្ចឹងទៅវិញអូនគិតទៅមើលបើសិនជារកឃើញនៅក្នុងបន្ទប់របស់ភីផាដែលងាយៗនោះគឺផ្ដល់ឱកាសឲ្យពួកយើងនិយាយរឿងងាប់ខ្លាចទៅជារឿងរស់ម្យ៉ាងទៀតអូនរមាស់ដៃទៅយកកវលមរកតរបស់សួងសួងបងនៅឃើញព្រៀមៗក៏យកវាទៅដាក់នៅក្នុងថងនោះតែម្ដងទៅគ្មានបញ្ហាទេ
អើមួយយ៉ាងទៀតគេលោកប្តីជាអ្នករកឃើញថងនោះអញ្ចឹងឈានសួងប្រកាសជាជឿថាភីផាជាអ្នកលួចតែយ៉ាងណាក៏គេស្មានមកដល់ថាអូននឹងបងរួមដៃគ្នាបដិញភីផាឲ្យចេញទៅដែរគឺចង់ឲ្យគេនៅម្នាក់ឯងតាមមកទៀតគឺយើងចង់ឲ្យឈានសួងគេខ្លាចជាមនុស្សល្ងីល្ងើយកប្លង់ដីរបស់សិនឈូមកប្រគល់ឲ្យបងតាមសម្រួលតែខ្មែរនេះម៉ែទុកយកមកម៉ាសាឲ្យភីទេមិនមែនឲ្យពួកឯងហូបទេមិនបានចំពោះឯងមកចាត់យ៉ាងនេះធ្វើឲ្យតបានទៅបានហើយអេលើកម៉ាក់ទិនឲ្យម៉ែមើលម៉ែកុំតក់អាហារពេកឯងម៉ែអត់មានទឹកខ្មេះប្រើទឹកខ្មេះកាលពីលើកមុនប្រើមួយដំណាក់ក៏មិនសល់ដែរខ្ញុំបាននិយាយឲ្យថាទឹកខ្មេះមិនតន់ដល់ពេលទេយ៉ាងហាក់ក៏ត្រូវទុកពេល10ថ្ងៃទៀតដែរបើកមួយឲ្យទិនឲ្យម៉ែមើលសិនទៅខ្លាចម៉ែហែងឈិនជូបាក់ម៉ាក់ទិនតែងអោអោយកទៅទុកវិញទឹកខ្មេះនេះមិនទាន់ល្អទេមិនទាន់ដល់ពេលអូបងហាត់ដឹងមែនទេចង់ពីខ្ញុំខ្វាក់មកមិនដឹងយ៉ាងម៉េចទេចាំមកខ្ញុំវិញជិះឆ្កែទៅទៀតគ្រាន់តែហាត់ក៏ដឹងថាទឹកខ្មេះនេះមិនទាន់ជូរហើយលឺហើយណាហើយពិតជាដំឡូងជ្រុះចូលចង្ក្រានវីវរហើយស្អីព្រឹកម៉ែណាត់ភាពពិសេសត្រូវការប្រើណាអេទោះជាទៅស្រុកដតីទៀតទិញយ៉ាងហោចណាស់ក៏ស្អីពេលល្ងាចទើបអាចយកបានដែរអេតកែស្រីប្រាំភីទាំងអស់នោះប្រហែលថ្ងៃទៀតចាំមកយកទៅគឺបានហើយឯងនិយាយងាយស្រួលណាស់ស្អីហៅថាភីពិសេសហេកូនស្រីឯងជួយរំសុខបាយទៅនិយាយរំទឹកខ្មេះនេះយ៉ាងណាក៏ទុកដល់ថ្ងៃទៀតដែរស្មានកំចង់បានលុយពេកឈិនជូលើកទៅវិញបានមិនបានជាម្នាក់ម្លេះតើខ្មែរខ្ញុំពីអតិនមកបាទតើខ្មែរពីអតិនជិះសិនសិះហើយសិះហើយតែនេះជិតផ្ដាំហើយតាថាមិនឲ្យលួចទឹកខ្មែរឲ្យអ៊ីកលូចាន់ទេអាយមិនកាច់ភ្លេចខ្លាំងម្ល៉េះតែមើលតើគាត់យ៉ាងណាក៏មិនដូចអ៊ីកលូចាន់ដែរហេអ្នកស្មាត់ទៅតបតែងខ្លួនអញ្ចឹងខ្ញុំចំណាំអ្នកមិនបានទេអានៅមានឆៅមីងឆៅហ៎អ្នកណាមីងឆៅទៅអ្នកណាឆ្លើយគឺនៅនឹងហើយមីងឆៅមានឈ្មោះថាឆៅពីយាយកគ្នាចិត្តខាងនឹងគ្នាព្រឹកមិនជួបយប់ក៏មិនបែកដែរអ្នកខ្លាចជាភ័យក៏ខ្ញុំចំណាំអ្នកបានដែរចុះឥឡូវវាយ៉ាងម៉េចថៅកែស្រីរបស់ឯងឥឡូវនេះជាមិត្តល្អរបស់ខ្ញុំបងប្រុសរបស់គាត់ធ្វើការនៅអ៊ីកលូចាន់បាទខ្ញុំຫາមាត់គាត់ប្រកាសជាលូឲ្យខ្ញុំតែកែស្រីរបស់ខ្ញុំឥឡូវនេះគឺគ្រប់គ្រងចំនួនអ្នកនាងឈៀនมันហ៊ាននិយាយច្រើនអីទេណែកូនស្រីដែលរៀបការហើយដូចជាចេះទឹកចិញ្ចក្រៅអ្នកនាងឈៀនរបស់ឯងរៀបការប្តីហើយឯងចាំបាច់ធ្វើស្មោះយ៉ាងនេះដែរណែមិនជួយស្អាតទេនិយាយរួមឈិនស៊ូក៏នៅជារបស់អ្នកនាងឈៀនអញ្ញាឈប់និយាយទៀតទៅនិយាយរួមអ្នកនាងឈៀនណែផ្ដាច់ផ្ដាស់ពួកខ្ញុំថាឲ្យខ្ញុំធ្វើអញ្ចឹងឯងជឿថាខ្ញុំឲ្យថៅកែឯងនឹងបញ្ឈប់ឯងចោលទេចាំមើលអ្នកណាខ្លាំងជាងឡោះឡោះឡោះអ្នកឲ្យថៅកែស៊ូលុយទឹកខ្មែរអ្នកទៅចាំមើលគាត់ហ៊ានលក់ឲ្យអ្នកដែរទេណែប្រុសស្អាតដែរយុយយល់ទៅអើយមិនអាចយុយយល់បានទេស្រីស្អាតពិតជាដុំថ្មក្នុងបង្គន់ស្អីហើយរឹងទៀតមនុស្សក៏ហើយទៅអ្នកកុំរខខ្ញុំរកសៀសសោះណាលោកស្រីបន្ទប់ហាមឃាត់នេះគឺជាកន្លែងមនុស្សមេទឹកខ្មេះសិនឈូយើងល្បីឈ្មោះយ៉ាងនេះគឺដោយសារតែមេទឹកខ្មេះដែលយើងមនុស្សចេញមកល្អអត់ខ្ចោះមេទឹកខ្មេះល្អឬមិនល្អវាប៉ះពាល់ដល់ទឹកខ្មេះដែលយើងផលិតចេញមកណាខ្ញុំលឺលោកម្ចាស់ថាមេទឹកខ្មេះរបស់សិនឈូមានមួយគ្មានពីរទីត្រូវហើយពេលគេមនុស្សមេទឹកខ្មេះមិនមែនអ្នកណាក៏អាចធ្វើបានទេគឺត្រូវតែរក្សាអនាម័យបើមិនចឹងទេគឺអាចប៉ះពាល់ដល់មេទឹកខ្មេះដែលយើងមនុស្សហើយលោកស្រីឥឡូវខ្ញុំទៅពិនិត្យមើលមេទឹកខ្មេះសិនអេមិនក៏មិនឆាប់ម្ដងមេទឹកខ្មេះធ្វើទឹកខ្មេះដង្វាយទៅយើងបានកំណត់ពេលវេលាទុកធ្វើទឹកខ្មេះដង្វាយហើយប្រកាសជាដឹកជញ្ជូនទៅតាន់ពេលឆាប់បណ្ដោះមេទឹកខ្មេះពេកអាចធ្វើឲ្យទឹកខ្មេះដង្វាយកាច់មិនល្អទេមានធ្លាប់ត្រូវសត្រូវចាត់មនុស្សមកបំផ្លាញទេពេលយប់មានអ្នកណានៅយាមកន្លែងនេះទេអូសើហៅគេយាមនៅកន្លែងនេះបាទគឺខ្ញុំអូខ្ញុំមានការត្រូវធ្វើកូនសៅនេះលោកយកទុកទៅណាបាទហឹម
กใดผักตาเต้พร้อมมาเนสไรมาเนกระดาษไงต้องสมาคณีมือเตะโดยใส่เอ๊ะชาชีนต้องจีนอมนุษย์ไปกาด้าตาจีจุนไปกาพนักปิดแม่นไหมสันจ้ามาตามบอมามาอมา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 เมียนเตรียมไตยืนไปพักไตสันไตกลายนะเอ็กซ์ชมเกรียนลงประหยัดนะยืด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 อาตระแหงตระแหงโอ้กลายมีเต็มสิบพิบสันนะชมพลอมคลอยอันนี้สุดได้ไม่ได้ไม่ได้จีเจียงปนจังเมื่อเหมือนเคยกับไอ้ฮัดดังได้ยังไงนะเกย์จีจุนไอ้ขวานพนักยืดกับเฟอร์ปุ๊ดไอ้เหล่านี้ยังเฉาะทองบานเฮยไอ้กูแต่จะตายสมโตยืงหรือก็หายยืงท่าลูกตาพองแน่ขนาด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 แน่ขนาดไอ้ทองมายืงไปมาไอ้หมวกไปย่อไอ้มายืงไปไอ้มายืงยืงยกบานเคยระบายทีมามาได้เต้นี่ไอ้ขวักพนักแม่ไหนให้ย่ากดขวักพนักแม่ทว่าบ้านมันขวักแม่ก็จะยกนักได้ไงขยับมาดันท่าเกี่ยขวักพนักแม่สมโตนะลูกได้ปัญญาดังท่าลูกปูปีการพนักปัดแม่พูดจะเกี่ยวกับเด็กชมขวามแม่นะพูดข้อมันลองน่ากระด้อยก็เอาประปุ่นใจมุกดอสายได้แต่ไอ้ซ้ำจะมนุษย์ปลอดตีเกสหยอบใช้หรือขโมยก็จะนายหนังไอ้ไอ้ขวับนายใหญ่เลยนี่ยังสบายใจนะโอ้นี่ไอ้จ้องมันในทัดตึกตายแต่ไอ้ยมมาเชื่อเล็กชมคือดาทำปุ๊บเลยยังท้าไอ้นี่เป็นตะจีพองถ้าปัดลับเฟิร์กแฝกมันแมนเต้กดปัญญาเมียนแมนแล้วปัดได้ไม่ปันจะบ้านใหญ่ปัดได้ปัดดังจังที่เฟิร์กเกปีการพนักคือละเมิดฉบับนะมาไอ้เมียพอตังเต้สารสกปรังเกตเต้มาเมียพอตังเต้ก้มหนีใหญ่แต่ปัดนะทับเต้ปัดได้ปัดได้แต่ยังจีจนยังมันจังจมหมกหลบดิสำนักให้เมื่ออัดเคยอันมันจังไว้ไอ้อับไปหมดต้องระผู้ชิงยินบ่ายจังเอาชินสูงคลายจีจกุดจัดเมมชูบายมวยตีดเอาเนียงพักถนำโอซูนิตึปีนี้พักหายคือคลายติดเชียวงเวงวงวอนแล้วปีนู้ไอ้เอาเนียงใส่คือใส่เอาเนียงยุ่มคือยุ่มอาคนลงมาจ้ะอาคนลงมาจ้ะแม่หน่อยข้างไอ้ลูจันไอ้กึศถายกได้ระบกเกดอริบิมิกลงมาจ้ะตกจัดเจาะอันนั้นนึกชมกฟงแต่รอกจำหน่อยใส่ระบกปุกเกให้แม่หน่อยไอ้ลูจันมุริยันนี่มีสกรรมอภิวัยคลาอดไม่ระบายพิเศษตีซึ่งจึงอีแต่กันไล่นุ่งเฟอร์ก้าเก๋จำนายจีจุนเก๋บานขวับในจะให้ขวับเนยมันงี้งอบเตี้ยงอบไปเอ้ยกับพวกชมจ้องดาถนำไอ้กี่งอบใจมันดองนึกสมานถ่ายยกถนำคงนึกสกสกไม่บานจีจ้องยกถนำดาเก๋นี่ยีรวมตือเก๋มอบบัพพลายเก๋กาลอระบอกชมหายจีชมท่าอักเรียวเตี้ยจำจะเป็นเด็กดาแมนไอ้กอดทันทอมมาแล้วกีเห็นเจลโลมันจะถากเกลียวพ่อไงมนุษย์แบบนี้กูแต่เอาเกลียวปลดสลับให้บัมปูลกีสลับมินตูเนอะจำจ้องเอาเกลียวมันอายทุยจะโปรเพื่อเอาเกลียวงึบมุกมันรู้อย่างมุ่งชีวิตแต่ลมใจใหญ่เต้การปิดเชื่อมนุษย์โปรกูแต่มันอายเถื่อการเงียบได้ประเถื่อบ้านคือปิดจิกูอ่านนักฟังนักลมใจลึกช่ำใหญ่ปีจิจุนตาไม่บานจริงจังเอ้ยจับให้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 ประกาศเจียฉลองสัตว์ให้ปลาเหมือนกาเต็งอ้อหนึ่งปลาเหมือนกาเต็งอ้อให้ไม่บานจีคอนไปพวกเข้มโจรเมาสดแต่เลี้ยงไตสะอาดต่างอ้อมันซ้อมตีกลายจะสาวทวีจอบไปอ่าฮะไอเมนยิ้มกลายรอหยุดได้ทีนึงเมื่อกาได้ขยำอาเมียนเฮ็ดได้ทีจบไม่บานจีวิตอบสัตว์ฮะเมียนเกย์เมียนเจตนาบังพลางยอดบอสลบสัตว์หมอดานในกลายในติดนั้นฮะโอ้ไอชับตัวรถตื้อขาดได้ต่อเข้มเจี๊ยขีดเราเคยง่ายเมื่อแน่เนี่ยนะหอบไอ้ในขนมนี้ประกาศใจง่ายเออเตะมีมนุษย์กลัวสองสายโจมาสันชูเตะประมาณไทยมดโดยจะเคยมีใช้ลายกัดทวีขังกระไรแน่ลูกใส่ลีอะไรขี้มยศตะขมเลียงเฉยเหมือนลูกบกหนึ่งมาสามมกเอาลูกใส่เป็นเลียงหายสบายอรบลูกใส่ซอกใจโดยเต่าหุ่นจังวีอาจุยเอาใส่ซอสสะอาดเมียนอารามทาสรุ่ยไม่ใช่มนุษย์สมานทำไม่ก็อย่างนี้ซอแน่ไอ้ยิ่งใส่แน่ไหมคือตะขมายระบบสันชู
ហើយយ៉ាឯងសំអាងអីទៅថាទឹកខ្មៃគឺរបស់សិនឈូមានសញ្ញាដែរទេនោះគឺជាអតីតរបស់សិនឈូយើងនៅចោលប្រកាយទៀតឯងអើយទឹកខ្មៃលាវឈៀវស្អីហូការពិតអ្នកកុហកខ្ញុំហ៎អាយ៉ាលោកស្រីលីឯងស្ដាប់ខ្ញុំសិនណែបោះឆ្លើយបានច្បាស់លាស់ទៅហើយមីងឆាវមីងលួចទឹកខ្មៃក៏លួចទៅមិនបានជានៅបំផ្លាញទៀតធ្វើឲ្យមេទឹកខ្មៃរបស់យើងខូចអស់ហើយខ្ញុំអត់មានបំផ្លាញទេបើកុំតែមីងដាក់ដំប៉ែកដបផ្សិតមេទឹកខ្មៃរបស់យើងក៏មិនខូចដែរឡើងខ្មៅអលីងឯងនិយាយស្អីហ្នឹងអ្នកបំរើខ្ញុំឃើញតែមីងលបចូលទៅទាំងកណ្ដាលអាត្រៀតណាខ្ញុំលបចូលសិនឈូតដោយស្ងាត់មែនប៉ុន្តែខ្ញុំមិនមែនលួចទឹកខ្មៃទេខ្ញុំតែទិញទឹកខ្មៃខ្ញុំទុកប្រាក់ហើយក៏អោបទឹកខ្មៃមួយឲ្យទិនមកខ្ញុំពិតជាអត់មានបំផ្លាញទេមនុស្សស្មន់ធម្មតានឹងកូនសុទ្ធតែលប់លន់យ៉ាងនេះពឹសពលប្រើល្បិចយ៉ាងនេះណាម៉ែក៏ដឹងគាត់ទៅពួកឯងក៏មួលបង្កាច់ខ្ញុំណាឈប់សិនខ្ញុំធ្លាប់ធ្វើជាមេកងមុនពេលទៅប្តឹងគេនាំគ្នាទៅកន្លែងកើតហេតុត្រួតពិនិត្យម្ដងទៀតទៅមើលតែត្រូវការប្តឹងដែរទេឥឡូវលោកធ្វើការឲ្យមីងឆៅគឺប្រកាសជាកាន់ជើងគាត់ហើយតាំងពីដើមមកខ្ញុំប្រកាន់គោលការណ៍យុត្តិធម៌ត្រឹមត្រូវច្បាស់លាស់ខ្ញុំមិនលំអៀងខាងណាជាដាច់ខាតយប់មិញខ្ញុំអង្គុយនៅមុខបន្ទប់ហាមឃាត់កណ្ដាលយប់ឬសូសំឡេងឆ្មាស្រែកដូច្នេះខ្ញុំក៏តាមតរមមើលទៅដល់ទ្វារក្រោយក៏ឃើញមីងឆៅនឹងចូលតាមទ្វារក្រោយពេលនោះខ្ញុំអត់ចាប់អារម្មណ៍ទេឃើញគាត់បាត់ទ្វារក៏ហៃទៅអ្នកណាឲ្យពូឯងមិនព្រមលក់ឲ្យខ្ញុំដូច្នេះខ្ញុំមានតែមកទិញដល់ខ្លួនឯងទាំងកណ្ដាលយប់ខ្ញុំយកតែមួយអត់ទិនទេខ្ញុំថែមទាំងទុកប្រាក់នៅក្បែរនោះទៀតក្រៅពីនោះស្អីក៏ខ្ញុំអត់មានប៉ះដែរអមៃមកខ្ញុំចូលទៅពិនិត្យមេតខ្មែរមនុស្សស្មានថាមេតខ្មែរឡើងខ្មៅអស់ប្រកាសជាឆ្លងផ្សិតពីអ្នកណាម្នាក់ហើយវិវរបន្ទាប់មកពួកយើងក៏រົບមូលហេតុដែលដុះផ្សិតសៀវហៅក៏ឃើញថាមាននំប៉ាវមួយដុះផ្សិតនៅខាងក្រោមនេះសៀវហៅហើយប្រកាសថាគឺរកឃើញនំប៉ាវនៅខាងក្រោមធ្នើរនេះមែនទេត្រូវហើយលោកស្រីនិងអ្នកប្រុសសុទ្ធតែឃើញខ្ញុំយកពីខាងក្រោមធម្មតាបងអួយនេះហើយនៅទ្វារនេះមានបិទនឹងចាក់សោទេពេលគេបដោះមេតខ្មៃប្រកាសជាចាក់សោតែបងអួយបិទមិនចិត្តទេពីព្រោះមេតខ្មៃត្រូវការខ្យល់ម្យ៉ាងទៀតមានអ្នកធ្វើនៅរបាំងអត់មានអ្នកណាចូលមកបានទេណាជាអ្នកកាន់កូនសោគឺខ្ញុំមានពេលខ្លះប្រកល់ឲ្យសៀវហៅធ្នើរនេះគឺដាក់នៅជាប់មាត់បងអួយបើសិនជាបើកបងអួយគឺមានចន្លោះមួយបើសិនជានំប៉ាវគប់តាមចូលតាមចន្លោះនេះយ៉ាងច្រើនគប់ទៅដល់ធ្នើទល់មុខនោះគឺមិនអាចគប់មកដល់ធ្នើខាងមុខនេះហើយធ្លាក់ចុះទៅខាងក្រោមធ្នើនោះទេចាស់ស្ដាយណាស់គឺមានគេដើរចូលក្នុងបន្ទប់នេះយកនំប៉ាវដែលដុះផ្សិតមកដាក់នៅកន្លែងនេះតែម្ដងតាមការវិភាគរបស់ខ្ញុំបើសិនជាធ្វើពិតជាចាក់សោមែនមិញឆៅទើបអាចដើរចូលក្នុងបន្ទប់ដាក់នំប៉ាវដុះផ្សិតនោះប៉ុន្តែសោអត់មានត្រូវគេគោះចាស់ស្ដាយណាស់អ្នកដែលយកនំប៉ាវដុះផ្សិតចូលទៅក្នុងបន្ទប់គឺអ្នកធ្វើការនៅក្នុងសិនឈូតែម្ដងបងអស់គ្នាគួរទទួលហើយហ៎សិនឈូអត់មានផ្ទៃក្នុងទេបើចង់ដឹងចម្លើយគឺមានតែមេឃហើយនឹងដីនិងអ្នកកាន់កូនសោទេដែលដឹងរឿងនេះខ្មោចលងហើយឯងត្រូវសួរចម្លើយកូនចៅរបស់ឯងត្រូវចាប់រនុកក្នុងឲ្យបានណាខ្ញុំសុំទោសមិញឆៅលើកនេះយល់ច្រឡំហើយអេឈប់សិនអញ្ចឹងថ្ងៃក្រោយតើពួកឯងលក់ទឹកខ្មេះឲ្យខ្ញុំទេរឿងនេះគឺជារឿងផ្សេងផ្សេងគ្នាទេមិញក៏ដឹងដែរសិនឈូមិនមែនសម្រាប់លើខ្ញុំទេចាំពេលសួងសួងអត់នៅចាំខ្ញុំជួយរំជួលបានសិនចុះសិនជាងអីតើយើងលោកអេឈប់សិនលើកនេះអរគុណលោកដែលសងភាពស្អាតស្អំឲ្យខ្ញុំអញ្ចឹងថ្ងៃក្រោយអាចឲ្យលោកធ្វើការងារប្រចាំហើយនេះនេះរឿងនេះផ្សេងគ្នាទេថ្ងៃក្រោយចាំខ្ញុំធ្វើការបានល្អចាំមកខ្ញុំធ្វើការប្រចាំទៅណារឿងហើយលុយទៀតអើយចាំមែនហើយមិនទាន់មកវិញទៀតអើយហើយយ៉ាបងមានការពឹងប្អូនថ្លៃរងចាំបន្តិចទៅជារឿងធម្មតាអ្នកនាងមកវិញហើយអូបងប្រុសអ្នកបងសួងសួងយ៉ាមិនទាំងបងស្រីមិនក៏ហត់ខ្លាំងម្លេះហ៎អាយមិនសុខខ្លួនទេអត់អីទេបងប្រុសបងចេះតែទឿនខ្ញុំឲ្យមកម្ដងហើយម្ដងទៀតមានរឿងអីមានការអីនិយាយត្រង់ត្រង់មកណែបងស្រីបងស្រីណែសិនឈូយើងមានបញ្ហាហើយណាហាសិនឈូក្រែងអ្នកបងគ្រប់គ្រងបានល្អឯងមិនទេមិនមែនទេគឺមេទឹកខ្មេះមានបញ្ហាហើយបើធ្វើម្ដងទៀតបងខ្លាចតែធ្វើមិនទាន់ទេមេមានបញ្ហាត្រូវហើយអ្នកណាជាអ្នកធ្វើអ្នកក្រៅឬក៏អ្នកក្នុងផ្ទះ
ឥឡូវសឹកដឹងជន់មកក៏អត់ប្រយោជន៍ដែរការសំខាន់គឺដោះស្រាយរបៀបម៉េចត្រូវហើយត្រូវហើយត្រូវហើយឯងដឹងហើយបើយើងមិនអាចដឹកទឹកខ្មិចទៅរាជធានីទាន់ពេលកំណត់ទេគឺធ្វើការមិនបានល្អពេលរាជការដាក់ទោសយើងមិនត្រឹមតែបាត់បង់សិទ្ធិដាច់មុខទេគ្រូសាឈានទៅរាជការដាក់ទោសថែមទៀតណាសួងសួងសង្ឃឹមថាឯងទៅពិភាក្សាជាមួយនឹងហ្វូឈិនយិនមើលមើលមានមធ្យោបាយដោះស្រាយទេត្រូវហើយខំមិនដាច់របស់លោកស្រីហ្វូលឹងនៅរាជធានីមានមុខមាត់ដាស់ប្រហែលជាអាចជួយយើងបានដឹកទៅរាជធានីយឺតពេលបន្តិចធ្ងន់ធ្ងរដល់ម្លឹងឯងអូអញ្ចឹងគឺលទ្ធផលអាចមានធំមានតូចណាមិនធ្វើទឹកខ្មែរដងវាយសិនឈូក៏អាចរកប្រាក់បានដែរអត់មិនក៏មិនក៏អាចនិយាយអញ្ចឹងសិនឈូគឺជាញើសឈាមរបស់គ្រួសារឈានយើងប្រមាណចំនួនហើយកាលពីមុនអាយគ្រប់គ្រងសិនឈូអាយធ្វើបានល្អខ្លាំងណាស់អាយកុំសង្កឹមថាធ្វើល្អដល់អាយខំប្រឹងប្រែងកន្លងមកតើឥឡូវនេះបងប្រុសហាឥឡូវខ្ញុំមានប្តីមិនដោយការពីមុនទេខ្ញុំមានពេលឯណាមកឈឺឆ្អែរឿងសិនឈូទៀតកាលពីមុនពេលបងឲ្យខ្ញុំប្រគល់កូនសោឲ្យបងក៏បងនិយាយអញ្ចឹងដែរឥឡូវបងនិយាយត្រូវហើយអាយស៊ីបាយបោកឆ្នាំមើលអាយបោកបោកបានបានហើយឈប់ខឹងទៅនិយាយតាមស្រួលទៅបានហើយហើយយ៉ាបានហើយយប់នេះខ្ញុំនិយាយប្រាប់លោកប្តីបានហើយណែទៅទៅហើយណែណែណែអាយទៅតែត្រឡប់មកវិញមិនទាន់ទៅសួរសុខទុក្ខអ្នកម៉ែផងទេខ្ញុំហត់ណាស់ខ្ញុំត្រឡប់ទៅវិញហើយអើណែគេអេស្រេចតែគេទៅអញ្ចឹងបានជាថាកូនស្រីដែលរៀបការហើយដូចទឹកជះចេញទៅក្រៅផ្ទះអញ្ចឹងហើយ